الحمد لله، الحمد لله العزيز الغفار، أحمده على ستره وعفوه، وأشكره على نعمه وحلمه، وأشهد أن لا إله إلا الله وحده لا شريك له، فتح لعباده المؤمنين أبواب رحمته، وأشهد أن محمدًا عبده ورسوله، وصفيه وخليله صلى الله عليه وعلى آله الطيبين الأخيار وسلم تسليما كثيرا إلى يوم الدين. أما بعد، فيا عباد الله، فالوصية لي ولكم تقوى الله عز وجل في الغيب والشهادة. قال تعالى في القرآن الكريم: يا أيها الذين آمنوا اتقوا الله حق تقاته ولا تموتن إلا وأنتم مسلمون. فيا عباد الله، اتقوا الله كل أحوال وكل مكان. Manapa mu Islam tengah citi serelang, jo yeung kaot khlaj Allah Subhanahu wa Taala neu krup kalak tesa tengah neng krup ti kanlaing tengah. Pro ka kaot khlaj Allah គឺ ជា កតបកិច្ច សម្រាប់ អ្នក មូស្លីម គ្រប់ រូប ទាំង បរោះ ទាំង ស្ត្រី ទោះ បី នៅ ក្នុង កលតិសៈ ណា ក៏ ដោយ ក៏ ការ កោត ខ្លាច អល់ឡោះ ត្រូវ តែ ជា កតបកិច្ច របស់ យើង គ្រប់ គ្រប់ គ្នា បងប្អូន មូស្លីម ទាំង អស់ ជា ទី ស្រឡាញ់ អ្វី ដែល យើង ទាំង អស់ គ្នា មិន ត្រូវ អស់ សង្ឃឹម នោះ គឺ ក្តី មេត្តា របស់ អល់ឡោះ ស៊ុបហាន វ៉ តាឡា មក លើ បំរើ របស់ អល់ឡោះ គ្រប់ គ្រប់ រូប តាម រយៈ ការ អនុគ្រោះ ចំពោះ បុគ្គលណា ដែល ធ្វើ ខុស ប្រសិន បើ គេ ដឹង ខុស ឲ្យ សារភាព តើបាត់ សុំ ទោស ពី អល់ឡោះ ស៊ុបហាន វ៉ តាឡា និង ងាក មក ធ្វើ អ្វី ដែល ល្អ ទៅ វិញ នោះ ទេ ដូច្នេះ ទាំង អស់ នេះ គឺ ជា ហេតុផល ដែល យើង ទាំង អស់ គ្នា មិន ត្រូវ អស់ សង្ឃឹម មិន ត្រូវ ព្រួយ បារម្ភ ឲ្យ តែ យើង កុំ បន្ត នៅ អំពើ ម៉ាស៊ីត ចំពោះ អល់ឡោះ ស៊ុបហាន វ៉ តាឡា រហូត ដល់ ថ្ងៃ ស្លាប់ អល់ឡោះ ជា ម្ចាស់ បាន មាន បន្ទូល នៅ ក្នុង បន្ទូល របស់ ទ្រង់ ថា بسم الله الرحمن الرحيم وإني لغفار لمن تاب وآمن وعمل صالحا ثم اهتدى មានន័យថាជាកបណ្ណាយើងគឺអល់ឡោះជាអ្នកដែលសន្តោសប្រណីបំផុតចំពោះបុគ្គលណាហើយដែលតើបដឹងខុសសារភាពកំហុសចំពោះអល់ឡោះជាម្ចាស់ហើយមានជំនឿនឹងអល់ឡោះនឹងប្រតិបត្តិនៅអំពើល្អ បន្តមកគេប្រកាសជានឹងទទួលបានការចងល់បង្ហាញពីអល់ឡោះជាម្ចាស់មិនខានឡើយបងប្អូនមូស្លីមទាំងអស់ជាទីស្រឡាញ់មាននរណាម្នាក់ដែលនៅលើឌុនយ៉ានេះគ្មានកំហុសនោះទេគឺតែងតែមានកំហុសព្រោះនេះគឺជាការកំណត់របស់អល់ឡោះជាម្ចាស់ឲ្យមនុស្សលោកទាំងឡាយគឺតែងតែធ្វើខុសដូចអ្វីដែលនប៊ីយើងមូហាម៉ាត់សុលឡាមដែលលោកបានមានប្រសាសន៍ថា ឡាហាបលឡោះប៊ីគុំវ៉ាលាជាអ៊ីកូមិនយូស៊ីនីប៊ូណាហ្វាយស្តាហ្វីរូណអល់ឡោះហ្វាយស្តាហ្វីរូលាហុំមានន័យថាខ្ញុំសូមស្បត់នឹងអល់ឡោះជាម្ចាស់ដែលសេចក្តីស្លាប់ថិតនៅលើកណ្ដាប់ដៃរបស់ទ្រង់ថាប្រសិនបើពួកអ្នកទាំងអស់គ្នាមិនសាងបាបកម្មក៏អល់ឡោះជាម្ចាស់ឲ្យពួកអ្នកនេះទាំងអស់គ្នាបាត់បង់ពីលើផែនដីនេះហើយទ្រង់នឹងឲ្យមានមួយក្រុមមកទៀតគេគង់តែសាងបាបកម្ម ហើយគេនឹងសុំទោសពីអល់ឡោះអល់ឡោះគង់តែអនុគ្រោះដល់គេមិនខានណូឡើយនៅក្នុងប្រសាសន៍របស់នប៊ីយើងមូហាម៉ាត់សុលឡាមចំណុចនេះគឺនប៊ីចង់បង្ហាញថាប្រសិនបើសម័យរបស់គាត់មិនមានអ្នកធ្វើខុសឬក៏ចំនួននោះមិនមានអ្នកធ្វើខុសក៏អល់ឡោះបង្កើតមនុស្សផ្សេងក៏គង់តែធ្វើខុសហើយគេសុំទោសពីអល់ឡោះអល់ឡោះមិនអើពើនឲ្យគេដដែលដូច្នេះបង្ហាញថាមនុស្សលោកមិនមានអ្នកណាមួយជាគាត់អំពីកំហុសនោះទេក៏ប៉ុន្តែអ្នកដែលខ
ហើយជាយ៉ាងម៉ាត់គឺជោគជ័យនោះឯងបងប្អូនមូស្លីមទាំងអស់ជាទីស្រឡាញ់ពេលខ្លះទង្វើតិចតួចតែមាននៅក្នុងច្បាប់ក៏ជាមូលហេតុសម្រាប់ការលុបលាងកំហុសរបស់យើងផងដែរពេលខ្លះយើងធ្វើទង្វើនោះដោយមិនដឹងខ្លួនតែវាជាទង្វើដែលអល់ឡោះជាម្ចាស់បានបងប្អូនឲ្យហើយជាទង្វើដែលសាសនាអ៊ីស្លាមជំរុញផងដែរដូចចំណុចដែលអ៊ុលម៉ាបានលើកឡើងដែលភ្ជាប់មកជាមួយនឹងផុសតាង សម្រាប់ជាការដាស់តឿនរំលឹកសម្រាប់យើងទាំងអស់គ្នាថាចំណុចទី 1 ដែលទាក់ទងនឹងបញ្ហាប្រការដែលនាំឲ្យលុបលាងកំហុសនោះគឺពាក្យបន្ទូលដែលយើងនិយាយថាឬក៏ប្រសាសន៍ដែលយើងពោលថា
La ilaha illallah. Chẳng biết ni cứ chỉ biết mua đại dương trời đại sa chọp đường mòn. Tạm bây ở lại chưa mà cha lục liêng nơi cùng hồ rồi bao giờ. Rồi đại miên mà chạy nó không hạt thế đại nam nó đã Abi Zarin radhiyallahu anhu đã quát ban đi dây thả. Cúl tu ya Rasulullah ausi ni. Nhóm ban đi dây tới căn Rasulullah sallam tha. Sôm Rasulullah chui nai nom đặt tuyên đồng lực nhóm phong. Qala idha amilta sayyatan fa asbi'ha hasanatan tamhuha. Nabi ban nai nom Abi Zarin tha chô nè anh ấp đã nè ban thưa ông phu akra na mui rước qua thưa ông phu khó chuông na mui nu chô nè thưa ông phu lo đam bay tam lúc cầm hồ nơi ông phu akra nu vì pro tha ông phu lo nu hai chi ông phu đã lúc liêng nơi cầm hồ ba bậc cam đã dựng bàn xa Abu Zarin ban bàn to tha kul tu ya Rasulullah nhóm có ban su Rasulullah salam bàn to tiệt tha amin al hasanati la ilaha illallah qala hiya afdalul hasanat sahahu Syekh Albani rahimahullah yom ka ban su ta Rasulullah salam ta ampe lo ru pi tha la ilaha illallah nu pe nu Rasulullah salam ban chlai prab khom tha pi ni vi prasa bamphot nei ampe lo tang ah injang mien nei tha ka na jeung reksa kalimah la ilaha illallah nei chop nu mot vi chi prapet nei kalimah dai lo bamphot ឲ្យ វា នឹង អាច លុប លាង នៅ កំហុស របស់ យើង ផង ដែរ នៅ ក្នុង ហាទីស មួយ ទៀត នប៊ី យើង មូហាម៉ាត់ សឡាម បាន រំលឹក ថា man qala la ilaha illallah la wahdahu la sharika lah lahul mulku wa lahul hamdu wa huwa ala kulli shay'in qadir fi yawmin 100 marrah kanat lahu 'adla 'ashri riqabin wa kutibat lahu 100 hasanah wa muhyiyat anhu 100 sayyi'ah wa kanat lahu hirzan minas syaitani yawmahu thalika hatta yumsiya wa lam ya'ti ahadun bi afdali mimma ja'a bihi illa ahadun amila akthara min thalika rawahu bukhari wa muslim min naitha bakul na hai da so tha la ilaha illallah wahdahu la sharika lah lahul mulku wa lahul hamdu wa ala kulli shay'in qadir jumnuun 100 dong khnung muay thngai គឺព្រៀបបានដូចជាគាត់ឬក៏មានតម្លៃស្មើនឹងគាត់រំដោះទិសកោឲ្យមានសេរីភាពចំនួន 10 នាក់ហើយគេនឹងគាត់ត្រាឲ្យបុគ្គលនោះនៅអំពើល្អចំនួន 100 ហើយគេនឹងលុបលាងកំហុសបាបកម្មរបស់គាត់ចេញពីគាត់ចំនួន 100 ដែរហើយគាត់នឹងត្រូវបានគេថែរក្សាមិនឲ្យសៃតនបៀតបៀនក្នុងរយៈពេលមួយថ្ងៃនោះរហូតដល់ចូលពេលល្ងាច ឲ្យ គ្មានអ្នកណាមួយដែលទទួលបានផលប្រសើរដោយបុគ្គលនេះទេលើកលែងតែអ្នកណាហើយប្រឹងប្រែងសូត្រកាលីម៉ាស់នេះច្រើនជាងបុគ្គលនោះនោះបានល្អជាងដូច្នេះយើងឃើញថាអ្វីដែលនបីសុសសាឡាមបានរំលឹកនេះគឺជាចំណុចមួយដែលពិសេសដែលយើងទាំងអស់គ្នាត្រូវការបំផុតនោះគឺការលុបលាងកំហុសរបស់យើងគឺត្រូវតែថែរក្សាកាលីម៉ាស់ដ៏ប្រពៃនេះចំណុចទី 2 ប្រការដែលនាំឲ្យយើងឬក៏នាំឲ្យលុបលាងនូវកំហុសខុសឆ្គងរបស់បុគ្គលម្នាក់ៗ គឺបុគ្គលម្នាក់ៗត្រូវរក្សាអល់អិស្ការរក្សាការសិកិតដែលមាននៅក្នុងសុណនៈរបស់នប៊ីយើងមូហាម៉ាត់សុលឡាមបន្ទាប់អំពីសំបះយ៉ាងហ្វរឌូរួយដល់យោងតាមប្រសាសន៍របស់នប៊ីយើងមូហាម៉ាត់ទុនសុលឡាមដែលលោកបានមានប្រសាសន៍ថា man sabbahallaha fi dubri kulli salatin 33 wa hamidallaha 33 wa kabbarallaha 33 فتلك 99 وقال تمام المئه لا اله الا الله وحده لا شريك له له الملك وله الحمد وهو على كل شيء قدير غفرت خطاياه وان كانت مثل زبد البحر رواه مسلم من نيتها بقولنا هاي دال تسبيح تبو الله جي مجاح نو رينغ رال كراوي بي سمبهيانغ 30 دونغ គឺការសូត្រ subhanallah 33 ដង ហើយសូត្រ tahmid 33 ដង គឺ alhamdulillah ហើយនឹងសូត្រ at-takbir allahu akbar ចំនួន 33 ដង វាបាន 99 ដង ហើយគេបំពេញ ចំនួន 100 ដង នៅពាក្យ la ilaha illallah wahdahu la sharika lah lahul mulku wa lahul hamdu wa huwa ala kulli shay'in qadir ចំនួនគ្រប់ 100 ដងនេះ allah នឹងមកអំពូនឲ្យកំហុសខុសឆ្គងរបស់គាត់
tụi bây chỉ cùng học coi chung được bỏ qua cho ra hơn đôi của phụ sở mất nhà nào cả đời rồi chứ này cả ra xa gì kiệt cao bị sự vay giang phật tu hỏi cứ chỉ phía được cách đại dương trong ở lục liên nó lo lục liên cùng họ dương cứ dương từ ngọc nì từ tập rằng phải pro sân và mình được cho thế cứ ở lo chưa mà cha nâng mình ai lục liên cùng họ rồi bao dương bạn lại nông chân cao ông ca đại nam ơi lục liên cùng họ rồi bao dương đại nu cứ ca sôn subhanallah wa bihamdihi miền chùm nôn mà rồi đong có chi mũ là hai đạo lo lục liên cùng hồ rồi bao dương phòng đáy rồi đại miền bây giờ anh không phá sát rồi bao nà bì tha mình có là khi nà yus vi hù nà và khi nà yum si đại miền này thật bộ côn là hai đại quạt bàn sốt nà bê bực nâng bê lửng ích nà bìa tha subhanallah wa bihamdihi cứ subhanallah wa bihamdihi ni chùm nôn mi ata marah mà rồi đong gu phi rát khó toya wa inka nas misla zabadil bahri rawahu muslim គេ នឹង មក បង ឲ្យ នៅ កំហុស កុសល របស់ គាត់ ទោះ បី ជា វា មាន ច្រើន ដូច ជា ពពុះ សមុទ្រ យ៉ាង ណា ក៏ ដោយ ដូច គ្នា ដែរ ចំណុច មួយ ទៀត ដែល បង្ហាញ អំពី ការ ដែល អល់ឡោះ ជា ម្ចាស់ មក បង ឲ្យ ដែរ នោះ នោះ គឺ ដែល យើង ចាប់ ដៃ ពួក មួយ ស្លាម របស់ យើង ក្នុង នៃ ស្មោះ ត្រង់ ក្នុង នៃ រាប់ អាន គ្នា នេះ ក៏ ជា មូល ហេតុ នៃ ការ ដែល អល់ឡោះ ជំរុះ ទូសា ផង ដែរ ហើយ យោង តាម ប្រសាស របស់ នប៊ី យើង មូហាម៉ាត់ សល្លល្លាហ៊ូ អាឡៃហ៊ី វ៉ាសាល្លាម ແລະ ਲੋក បាន មាន ប្រសាស ថា مَا مِنْ مُسْلِمَيْنِ يَلْتَقِيَانِ فَيَتَصَافَحَانِ إِلَّا غُفِرَ لَهُمَا قَبْلَ أَنْ يَرْفِقَا قَبْلَ أَنْ يَفْتَرِقَا صَحَّحَهُ شَيْخُ الْأَلْبَانِي رَحِمَهُ اللَّهُ តែមាន ន័យ ថា អ្នក مسلم 2 អ្នក ដែល គាត់ ជួប គ្នា ហើយ គាត់ ចាប់ ដៃ គ្នា មើល លែង ទៅ អល់ឡោះ ជា ម្ចាស់ មក បូន ឲ្យ អ្នក ទាំង 2 មុន ពេល ដែល អ្នក ទាំង 2 បែក ចេញ ពី គ្នា ដូច្នេះ ការ ឲ្យ សាឡាម ការ ចាប់ ដៃ គ្នា ទៅ វិញ ទៅ មក ក្នុង នៃ នៃ ការ រាប់ អាន ស្រឡាញ់ គ្នា ដល់ ពុទ្ធ ប្រកត ជា មូល ហេតុ ដែល អល់ឡោះ ជំរុះ នៅ បាបកម្ម ផង ដែរ ដូច្នេះ ដែរ រូប ភាព ដែល នាំ ឲ្យ ជំរុះ បាបកម្ម គឺ ការ ប្រឹង ប្រែង ឡើង សម្រេច យ៉ាង នៅ ពេល យប់ គឺ កិយា មូល័យ វា សុទ្ធ តែ ជា កន្លែង ដ៏ ល្អ ដែល យោង ទៅ តាម ប្រសាស របស់ នប៊ី ថា អ៊ឡៃគុម បិកិយា មីល័យ fa innahu da'bus salihin qablakum wa huwa qurbatun ila rabbikum wa maghfaratun lisayyiati wa manhatun lil ismi ashanahu al-Albani rahimahullah mien dai tha puok nea tong ok khnie trou te prang praeng laung samvah yang no pe yup krauk laung pe yup dambei thvo ibadat chompu Allah pi pruoh tha tong vo ni keu chi tong vo dae neak salih neak salih mun mun dae ke prang praeng thvo ហើយ វា ជា ឥបាដត មួយ ដែល បញ្ជិត ខ្លួន ទៅ ចំពោះ អល់ឡោះ ស៊ុបហានវ៉ តាឡា ហើយ វា ក៏ ជា ឥបាដត មួយ ដែល នាំ ឲ្យ លុប លាង នៅ កំហុស របស់ អ្នក ឲ្យ បំបត្តិ ចេញ នៅ ទូ ពេល ផ្សេងៗ ដែល អ្នក មាន ចំណុច មួយ ទៀត យើង ឃើញ ថា អ្វី ដែល ជា ប្រការ ដែល នាំ ឲ្យ អល់ឡោះ ជា ម្ចាស់ លុប លាង នៅ កំហុស របស់ យើង ផង ដែរ នោះ គឺ យើង ប្រឹង អ្នក ដែល អាហ្សាន ហើយ សម្បះយ៉ាង អ្នក ដែល ចូល រួម អាហ្សាន សម្រាប់ ការ សម្បះយ៉ាង ជា ការ ប្រកាស ព័ត៌មាន ដល់ អ្នក ដែល សម្បះយ៉ាង ក៏ ជា មូល ហេតុ ដែល អល់ឡោះ ជា ម្ចាស់ មក អំពូន ឲ្យ គាត់ ផង ដែរ ដោយ យោង តាម ប្រសាស របស់ នប៊ី យើង មូហាម៉ាត់ សល្លល្លាហ៊ូ អាឡៃហ៊ី វ៉ាសាល្លាម ដែល លោក បាន មាន ប្រសាស ថា យ៉ាយូបយ៉ាយូបូ រ៉បប៊ូគុម មីន រ៉ៃ ហ្គនមីន ហ្វី រ៉ាស៊ី ស៊ាហ្ស៊ីយ៉ាទីន បិជាបលីន យូអ៊ាស៊ីនូ បិស-ស៊ូលាតិ វ៉ាយូស៊ល្លី ហ្វាយ៉ាកូលុ ឡ្លោះ អ៊ាស់ វ៉ាជ៉ល អុនซូរូ អ៊ីឡា អាប់ឌី ហាដា យូអ៊ាស៊ីនូ វ៉ាយូកីមុ ស-ស៊ូលាហ وَيَخَافُ مِنِّي فَقَدْ غَفَرْتُ لِعَبْدِي وَأَدْخَلْتُهُ الْجَنَّةَ صَحَّحَهُ شَيْخُ الْأَلْبَانِي رَحِمَهُ اللَّهُ មាន ន័យ ថា ម្ចាស់ របស់ ពួក អ្នក ស្ញប់ ស្ញែង ទៅ នឹង បុគ្គល ម្នាក់ ដែល គាត់ ការ ដែល គាត់ ឃ្វាល ពួក ពេ របស់ គាត់ នៅ លើ កំពូល ភ្នំ ហើយ គាត់ ឡើង ទៅ លើ ដុំ ថ្ម មួយ ដុំ ដែល ខ្ពស់ ជាង គេ នៅ លើ កំពូល ភ្នំ នោះ ហើយ គាត់ ធ្វើ ការ អាហ្សាន ដើម្បី សម្បះយ៉ាង បន្ទាប់ មក គាត់ សម្បះយ៉ាង ពេល នោះ អល់ឡោះ ស៊ុបហានាហ៊ូ ជា ម្ចាស់ បាន មាន បន្ទូល ថា ចូល ពួក អ្នក ទាំង អស់ គ្នា ពិនិត្យ ទៅ លើ ខ្ញុំ របស់ យើង ម្នាក់ នេះ គឺ គេ បាន អាហ្សាន ហើយ គេ បាន សម្បះយ៉ាង គឺ គេ ពិត ជា ខ្លាច មក ចំពោះ យើង ដ៏ ពិត ប្រកប ដូច្នេះ យើង សូម អភ័យ ទោស ឲ្យ គេ ហើយ ហើយ យើង សូម បញ្ចូល គេ ទៅ ក្នុង សូរ្ហ្គ របស់ អល់ឡោះ ស៊ុបហានាហ៊ូ វ៉តាឡា នៅ ក្នុង ហាឌីស នេះ ក៏ បង្ហាញ ប្រាប់ យើង ទាំង អស់ គ្នា ថា ឥបាដត ដែល ចាំបាច់ បំផុត សម្រាប់ យើង ទាំង អស់ គ្នា គឺ សម្បះយ៉ាង ហើយ យើង ទាំង អស់ គ្នា ចាំបាច់ ទោះ បី នៅ ទី ណា ក៏ ដោយ ព្រោះ នេះ ជា កតបកិច្ច សម្រាប់ យើង គ្រប់ គ្រប់ គ្នា ដែល យើង មិន អាច បោះបង់ ទោះ បី ក្នុង កលៈទេសៈ ណា ក៏ ដោយ លើកលែង តែ ករណី ដែល ច្បាប់ អនុគ្រោះ
ចាំយើងអាចជប់សម្រាប់យ៉ាងបានចំណុចចុងក្រោយដែលតេតតូននឹងប្រការដែលនាំឲ្យអល់ឡោះជាម្ចាស់មកអំពូនឲ្យយើងនោះគឺការចូលរួមរៀនសូត្រអ៊ីលមូសារីអះតើយោងតាមប្រសាសន៍របស់នប៊ីយើងមូហាម៉ាត់សាឡាមដែលលោកបានមានប្រសាសន៍ថាម៉ាមីនកោមីនអ៊ីជតាម៉ៅយ៉ាហ្គូរូនអល់ឡោះមានក្រុមណាមួយដែលគាត់ប្រមូលក្នុងគ្នាដើម្បីស៊ីគិតអល់ឡោះជាម្ចាស់ لا يريدون بذلك إلا وجهه គាត់គ្មានបំណងអីក្រៅពីបំណងចង់បានការរីដោះពីអល់ឡោះស៊ុបហានវ៉ាតាឡាអ៊ីឡាណាដាហ៊ូមូណាទីមីនសាម៉ាលើកលែងតែអ្នកដែលមានតួនាទីជាអ្នកប្រកាសព័ត៌មាននៅលើមេឃមិនបានស្រែកឡើងថាអានគូមូម៉ាហ្វូរ៉ាន់លកុំចូលអ្នកក្រៅឆ្លងអ្នកនឹងត្រូវបានគេសន្និសីទប្រណីហើយ قد بدلت سيئاتكم ايات حسنات គឺអំពើអាក្រក់របស់ពួកអ្នកត្រូវបានជំនួសវិញដោយអំពើល្អបងប្អូនមូស្លីមទាំងអស់ជាទីស្រឡាញ់នៅក្នុងប្រសាសន៍របស់នប៊ីចំណុចនេះគឺជាការដាស់តឿនសម្រាប់អ៊ុម្មាត់របស់លោកគ្រប់គ្រប់រូបដើម្បីឲ្យស្វែងយល់និងចូលរួមកម្មវិធីសិក្សាសាសនាឲ្យបានច្រើនពីព្រោះថាកន្លែងដែលសេចក្តីអល់ឡោះដែលល្អបំផុតគឺកន្លែងដែលយើងខិតខំរៀនសូត្រនេះឯង ហើយយើងឃើញថាអំពើល្អដែលយើងខិតខំរៀននេះដោយសារអំពើល្អនេះហើយវាជំនួសនៅបាបកម្មដែលយើងមានដូចអ្វីដែលអតរ៉ាឌីយ៉ាឡោះអានហូគាត់បាននិយាយថាម៉ាយ៉ាលីសុលហ្ស៊ីគ្រីហ៊ីយ៉ាម៉ាយ៉ាលីសុលហាឡាលវ៉លហារ៉មមានន័យថាកន្លែងដែលរៀនសូត្រនេះឯងគឺជាកន្លែងដែលបញ្ជាក់ច្បាស់អំពីហាឡាលនិងហារ៉មមានន័យថាតាមរយៈនៃការរៀនសូត្របានយើងដឹងថាអ្វីដែលហាឡាលហើយអ្វីដែលហារ៉ម អ្វីដែលគួរធ្វើអ្វីដែលមិនគួរធ្វើនៅក្នុងសាសនាអ៊ីស្លាមយ៉ាហ្យាអ៊ីប្នូអាប៊ីកាស៊ីរក៏គាត់បាននិយាយផងដែរថាដារ៉ាសុលហ្វិកហ៊ីសាឡាតុនមានន័យថាមេរៀនហ្វិកហ៍មេរៀនស្វែងយល់អំពីចំណេះដឹងនេះហើយគឺជាសាឡាគឺជាអ៊ីបាដាតមួយដែលយើងទាំងអស់គ្នាចាំបាច់ត្រូវតែធ្វើដូច្នេះហើយបានជាអ៊ុលាម៉ាបានលើកឡើងជាច្រើនជុំវិញបញ្ហាថាការរៀនសូត្រគឺសំខាន់ណាស់ប៉ុន្តែអ្វីដែលយើងឃើញថា អូម៉ាត់នប៊ីយើងមូហាម៉ាត់សាឡាមគឺមានការងាកថយក្រោយបន្តិចជុំវិញបញ្ហានៃការរៀនសូត្រនៅអាគីសម័យនេះវាខុសពីសម័យមុនដែលគេព្យាយាមលះបង់អ្វីៗទាំងអស់ដើម្បីចំណេះដឹងដូច្នេះប្រសិនបើយើងចង់បានផលបុណ្យបើយើងត្រូវតែលះបង់ពេលវេលាធ្វើឲ្យដូចអ្វីដែលនប៊ីបានណែនាំដូចអ្វីដែលបណ្ដាឧលាម៉ាបានលើកឡើងមកដើម្បីជាប្រយោជន៍សម្រាប់យើងទាំងអស់គ្នានៅឌុនយ៉ានិងអាខិរ៉ាត بسم الله الرحمن الرحيم قل هو الله احد الله الصمد لم يلد ولم يولد ولم يكن له كفوا احد بارك الله لي ولكم في القران العظيم ونفعني واياكم بما فيه من الايات والذكر الحكيم اقول ما تسمعون واستغفر الله لي ولكم ولجميع المسلمين من كل ذنب انه هو الغفور الرحيم